ដំណងនេះជាក្រុមការងារពីរផ្សេងគ្នានោះគឺគណៈបកសង្គ្រោះជាតិបានបង្កើតគណៈកម្មការមួយដឹកនាំដោយលោកស្រីកែសវណ្ណរតចូលរួមដោយអ្នកតំណាងរាជជាប្រធាននិងអនុប្រធានគណៈកម្មការរដ្ឋសភាគណៈកម្មការរបស់គណៈបកសង្គ្រោះជាតិបង្កើតឡើងដើម្បីដឹកនាំកិច្ចការផ្ទៃក្នុងគណៈបកសិក្សាតតែងសេចក្តីស្នើច្បាប់ស្តីពីការជួបផ្ទះ លោកស្រីតំណាងរាជការស្វាន់រតបានឲ្យដឹងថានៅអំឡុងពេលសប្តាហ៍នេះលោកស្រីនឹងដឹកនាំប្រជុំគណៈកម្មការដើម្បីពិនិត្យទៅលើការតាក់តែងសេចក្តីស្នើច្បាប់ជួបផ្ទះច្បាប់ជួបផ្ទះដែលលោកស្រីកែសវណ្ណរតលើកឡើងថានឹងត្រូវសិក្សាពីបទពិសោធន៍ប្រទេសនានាដូចជាប្រទេសបារាំងជាដើមដែលគេធ្វើបានជោគជ័យក្នុងកិច្ចការពីផលប្រយោជន៍របស់អ្នកជួលនិងការពីផលប្រយោជន៍របស់ម្ចាស់ផ្ទះ តាមលោកស្រីកែសវណ្ណរតនៅពេលក្រុមការងារគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាពិនិត្យសិក្សាទៅលើសេចក្តីស្នើច្បាប់ស្តីពីការជួបផ្ទះរៀងៗខ្លួនរួចហើយទើបគណៈកម្មការទាំងពីរជួបជជែកតាក់តែងសេចក្តីស្នើច្បាប់រួមគ្នាដោយឡែកក្រុមការងារគណៈបកប្រជាជនកម្ពុជាដើម្បីពិនិត្យតាក់តែងសេចក្តីស្នើច្បាប់ស្តីពីការជួបផ្ទះ ដឹកនាំដោយលោកប៉ែនបញ្ញាអ្នកដំណើររៀននឹងជាប្រធានគណៈកម្មការនីតិកម្មនិងយុតិធធឬគណៈកម្មការទី6នៃរដ្ឋសភាដំណើរការរបស់ក្រុមការងារគណៈបកទាំងពីរលើការតែងសេចក្តីស្នើច្បាប់ផ្ទះជួលនៅពេលនេះបានធ្វើឡើងភ្លាមៗបន្ទាប់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី10កុម្ភៈបានប្រកាសពីការព្រមព្រៀងរវាងលោកនិងលោកសំរងស៊ីដើម្បីឲ្យក្រុមការងារគណៈបកទាំងពីរតែងសេចក្តីស្នើច្បាប់ថ្មីមួយស្តីពីការជួបផ្ទះ ក្នុងបំណងការពារផលប្រយោជន៍ទាំងអ្នកជួលនិងទាំងម្ចាស់ផ្ទះជួលពិសេសកុំឲ្យមានការឡើងថ្លៃផ្ទះជួលដល់កម្មករោងចក្រការងារនោះក៏ត្រូវបានលោកនាយរដ្ឋមន្ត្រីបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងយុតិធធម៌សិក្សាផ្លូវច្បាប់របស់កម្ពុជារហូតដល់ថ្ងៃអាទិត្យនេះលោកជិនម៉ាលីនអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធធម៌បានឲ្យដឹងថាក្រសួងយុតិធធម៌បានបង្កើតគណៈកម្មការរួចហើយដឹកនាំដោយលោកការិទ្ធអនុរដ
ជាសេចក្តីស្នើច្បាប់ស្តីពីការជួលផ្ទះជាសេចក្តីស្នើច្បាប់ដែលលោកជិនម៉ាលីនគូបញ្ជាក់ថាត្រូវឈរលើគោលការណ៍នីតិរដ្ឋនិងទីផ្សារសេរីក្នុងបំណងជួយដល់អ្នកជួលផ្ទះជាកម្មកររោងចក្រផងនិងមិនឲ្យប៉ះពាល់ដល់ផលប្រយោជន៍ម្ចាស់ផ្ទះនោះទេ